ទូការចាប់អារម្មណ៍ជាថ្មីលោកសេងមង្គលគឺបានបង្ហាញអារម្មណ៍ពើបបែបនេះទៅការចែកដណ្ណានឹងមិនត្រឹមតែបំណសារភាពភក្តីស្នេហ៍ បងប្អូនជាទីគោរពរាប់អានប្រិយមិត្តជាមួយនឹងលោកសេងមង្គលនិងអ្នកស្រីត្រីដាណាអំពីដំណាក់ដំណងមួយរយៈចុងក្រោយនេះបងប្អូនប្រកាសជាបានជ្រាបហើយរហូតដល់មានការលើកឡើងថាពួកគេទំនងជាមានស្នេហាជាមួយគ្នាពិតប្រាកដពីព្រោះតែអ្នកស្រីត្រីដាណាតែងតែប្រកាសថាជាភျัวពីប៉ុន្តែអ្នកស្រីមិនប្រមភ្ជាប់ពីជាមួយនឹងអ្នកណានោះទេហើយមិនត្រឹមតែប៉ុណ្ណោះតែងតែលើកសរសើរលោកសេងមង្គលជាបន្តបន្ទាប់រហូតដល់ថ្នាក់แฟนแฟนលើកឡើងថាគឺលោកសេងមង្គលនិងអ្នកស្រីត្រីដាណា បានប្រកាសជិមានស្នេហាជាមួយគ្នាយ៉ាងប្រកបច្បាស់ស្របពេលដែលលោកសេងមង្គលឯណាក៏តែងតែលើកឡើងចំចំផងដែរថាគឺកក់កបាយមីម៉ាយក៏ស្រីឲ្យតែបានក៏ល្អមួយយ៉ាងដែររហូតដល់ថ្នាក់ហ្វេនហ្វេនជាច្រើនងចាំមើតើតាគូមួយគូនេះនឹងទៅជាយ៉ាងណាជាស្នេហាពិតឬគ្រាន់តែជាការខ្លែងបំលំធ្វើឲ្យហ្វេនហ្វេននឹងចាប់អារម្មណ៍នោះដូចចំណុចកម្អយប្រចាំរបស់យើងរងចាំយូសូមមេត្តាជួយ Subscribe និង Like នាមប័ណ្ណច្បទัวបាននៅប្រជាមានិតថ្មីថ្មីបនថែមទៀតដែលមួយរជ្ជចុងក្រោយនេះពុកម៉ែបងប្អូនប្រកាសជាបានជ្រៀមពាក់ព័ន្ធជាមួយនឹងតារាសម្ដែងលោកសេងមង្គលជាមួយនឹងអ្នកស្រីត្រីដាណាសូមជម្រាបផងដែរថាកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2023នេះ មានរឿងដ៏ភ្ញាក់ផ្អើលមួយបានកើតមានឡើងគឺស្របពេលដែលអ្នកស្រីត្រីដាណាបានប្រកាសទូទសុឆន្ទៈប្រចាំហាងពេជ្ររបស់អ្នកស្រីចំនួន4រូបនៅក្នុងនោះផងដែរមានដូចជាលោកឈឹមកកដាអ្នកនាងពេជ្រសុភានិងអ្នកនាងអកសុគនកញ្ញានិងលោកសេងមង្គលចំណែកអ្នកស្រីក៏បានបញ្ជាក់ថានៅក្នុងថ្ងៃនេះគឺសេងមង្គលអាចបានមកទេដោយសារតែរវល់ការងារទៅថៃនៅក្នុងសកម្មភាពមួយនេះដល់ថ្នាក់ហ្វេនហ្វេនជាច្រើនមិនចឿននោះទេ រដ្ឋាភិបាលថ្ងៃដែលប្រកាស BA ប៉ុណ្ណានៃបាយជាថាលោកសេងមង្គលទៅថៃវិនទៅវិញនេះគ្រាន់តែជាការសម្ដែងជាដាមពពាន់ជាមួយនឹងបញ្ហានេះស្រាប់តែមួយសន្ទុះក្រោយមកស្រាប់តែឃើញប ොර ោះពីរអ្នកដែលបានពាក់របាំងមុខពណ៌សធ្វើឲ្យមានការភញផ្អើលពេញឆាកតែម្ដងរហូតដល់មានការលើកឡើងផ្សេងៗគ្នាថានេះហើយគឺជាការសម្ដែងថ្មីមួយរបស់អ្នកស្រីត្រីដាណាដើម្បីទំ ទៀងយកចំណាប់អារម្មណ៍ស្របពេលដែលแฟนแฟนជាច្រើនតែងតែលើកឡើងថាអ្នកស្រីនឹងលោកសេងមង្គលមានទំញាក់តំណងស្នេហាជាមួយគ្នានៅក្នុងសកម្មភាពមួយនោះស្រាប់តែលោកសេងមង្គលបានមកដល់អ្នកស្រីត្រីដាណាបានលើកឡើងថាហ َيْ មិនក៏មកដោយមិនបានប្រាប់ ក្រែងប្រាប់ថាទៅថៃទៅដឹងយ៉ាងណាក៏ដោយនៅក្នុងពេលនោះផងដែរលោកសេមង្គលក៏បានបញ្ជាក់ថា ਲੋ កនឹងថាទៅថៃដែរតែកក់សម្បត្តិជនហោអត់ទាន់អ្នកស្រីត្រីដាណាអត់ជឿទេដោយអ្នកស្រីបានលើកឡើងចំៗថា ចម្ពោះ BA 3រូបគឺអ្នកស្រីដឹងថានឹងមកចំណែកលោកសេងមង្គលវិញអះអាងថាមិនមកទេដោយសារតែជាប់រវល់កិច្ចការងារទៅថៃនៅពេលនោះផងដែរបាយជាមកក្រមើមមើមលោកសេងមង្គលក៏បានលើកឡើងថាខ្លួនរវល់ដែរតែតែដោយសាររោគខ្សែកដើម្បីឲ្យមនុស្សដែលខ្លួនស្រឡាញ់នឹងមិនត្រឹមតែបន្លំស្រាប់តែមួយប្រយោគ មិនតិចក្រៅមកខេត្តលោកសេងមង្គលបានបង្ហាញខ្សែកមួយដែលជាខ្សែកធ្លាប់ថត MB ជាមួយគ្នាហើយជាខ្សែកមួយដែលធ្វើឲ្យលោកសេងមង្គលនឹងស្រឡាញ់ពេញចិត្តយ៉ាងខ្លាំងនឹងដាក់ជាប់តាមខ្លួនរហូតលោកសេងមង្គលក៏បានបញ្ជាក់ទៀតថាខ្សែកនេះគឺជាខ្សែកបញ្ចាំចិត្តដែលលោកមិនដដែលឲ្យរួចសំបីតែម្ដងហើយដាក់ជាប់ខ្លួនលោកជារៀងរហូតមកទល់នឹងពេលនេះនឹងមិនដដែលដាច់នោះទេហើយលោកក៏បានយកខ្សែកនេះជូនអ្នកស្រីត្រីដាណាថា តើ ਲੋ កអាចពាក់ឲ្យបានទេអ្នកស្រីត្រីដាណាក៏បានយល់ព្រមឲ្យពាក់ឲ្យតែម្ដងនៅពេលដែលពាក់ឲ្យហើយធ្វើអ្នកស្រីត្រីដាណារំភើបពេកដល់ថ្នាក់ស្រក់ទឹកភ្នែកនៅលើមុខមហាជននិងស្រោពេលនៅលើឆាកតែម្ដងដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូម Subscribe និង Like